ជំរាបសួរបងបាទជំរាបសួរចាបងសុធីក្នុងថ្ងៃនេះចូលរួមនៅក្នុងកម្មវិធីអ្វីដែរបានក្រងនៅឈុតសម្លៀកបំពាក់ចាប្លែកភ្នែកបាទថ្ងៃនេះយើងប្លែកចម្លែកអារម្មណ៍តិចជាពិសេសគឺភ្នែកនឹងមកសុបែខ្លួនឯងក៏ឆ្លុះក៏ចាក់ញឹកដែរព្រោះថាញីបានក្រងសម្លៀកបំពាក់បែបហ្នឹងដោយសារតែក្នុងថ្ងៃនេះគឺពួកយើងចូលរួមជាមួយនឹងការជួបជុំគ្នាសម្រាប់សិល្បករសិល្បៈកណ្ដាលកាននេះហើយនឹងការចូលរួមពីខាងរបស់កតាក៏ដូចជាខាងក្រសួងដើម្បីរៀបចំព្រឹត្តិការណ៍មួយនៅក្នុងខែ12បាទគឺជាថ្ងៃ14ខែ12ពួកយើងនឹងមានការរៀបចំជាមួយនឹងការបង្ហាញនៅទ្រង់ទ្រាយបែបលក្ខណៈមួយដែលហៅថាសិល្បៈមួយទ្រង់ទ្រាយខ្នាតធំបាទហើយពេលនេះដែរពួកយើងគឺកំពុងតែមានវត្តមាននៅទីនេះគឺដើម្បីថតរូបនិងធ្វើជាសកម្មភាពវីដេអូដើម្បីប្រម៉ូទទៅលើការបង្ហាញជូនទៅដល់មហាជនក៏ឲ្យគាត់បានទស្សនាបាទចាបងចាំតិចទៀតចាំខ្ញុំសុំសម្ភារបងតិចណាតិចទៀតចាអញ្ចឹងតជាមួយចូលតអី1 2 3ស្របជាមួយគ្នានេះផងដែរជាមួយនឹងចំណាប់អារម្មណ៍បងផ្ទាល់រំភើបហើយសប្បាយចិត្តទេនៅពេលដែលបានមានវត្តមាននៅក្នុងការចូលរួមសម្ដែងហើយជាពិសេសគឺយើងថតប្រម៉ូទសម្រាប់ខួបលើកទី30ឆ្នាំនៃការដាក់នៅប្រាសាទអង្គរវត្តចូលទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកហើយកម្មវិធីនេះផងដែរគឺពិតជាធំនិងអស្ចារ្យសម្រាប់ឆ្នាំនេះអញ្ចឹងអារម្មណ៍បងផ្ទាល់ជម្រាបជូនទៅដល់ទស្សនិកជនបន្តិចចា៎បាទសម្រាប់អារម្មណ៍ខ្ញុំផ្ទាល់ខ្ញុំសប្បាយចិត្តតាំងពីខាងក្រសួងក៏តាក់ទងទៅថ្ងៃដំបូងមែនថាបងអនសធាបងមានពេលអត់មានចំណាប់អារម្មណ៍អត់សម្រាប់ការចូលរួមជាមួយនឹងការបង្ហាញនៅបេតិកភណ្ឌពិភពលោកនៅការដែលយើងបញ្ចូលប្រាសាទអង្គរវត្តជាបេតិកភណ្ឌពិភពលោករយៈពេល30ឆ្នាំនេះគឺជាការប្រគួតមួយហើយក៏ជាការចូលរួមមួយដើម្បីបង្ហាញទៅដល់ពិភពលោកឲ្យគាត់បានដឹងថាឥឡូវនេះខ្មែរយើងគឺមានសវត្ថិភាពបានយ៉ាងហោចណាស់ក៏90ទៅ70%ដែរតែចំពោះថាយើងអាចនឹងសឹងតែលុបបំបាត់ជាមួយនឹងជំងឺដ៏កាចសាហាវគឺជំងឺរីករាលដាលនៃ COVID-19 បាទដូច្នេះហើយដើម្បីឲ្យមានកំណើននៃភ្ញៀវទេសចរឲ្យមកកាន់ប្រាសាទអង្គរវត្តយើងឲ្យបានកាន់តែច្រើនទៀតអញ្ចឹងមានតែយើងខំប្រឹងបង្ហាញនៅវប្បធម៌អរិយធម៌ក៏ដូចជាសិល្បៈទម្រង់បែបខ្មែរបុរាណយើងឲ្យពួកគាត់បានដឹងថាខ្មែរយើងគឺនៅតែមានភាពស្រស់ស្អាតភាពទាក់ទាញហើយនឹងការចូលរួមពីសិល្បករសិល្បករនីគឺសុទ្ធសឹងតែស្រស់ស្អាតហើយអ្វីដែលសំខាន់បំផុតគឺខ្លួនឯងក៏មានចំណាប់អារម្មណ៍ហើយសប្បាយចិត្តហើយនឹងចូលចិត្តបំផុតសម្រាប់ទ្រង់ទ្រាយបែបខ្មែរព្រោះថាទៅណាមកណាក៏ថាឧសធាគឺខ្មែរក៏ចំដល់ពេលគាត់លឺនិយាយចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំជាកូនខ្មែរពិតប្រាកដហើយខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តនៅពេលណាដែលចេញទៅក្រៅគេទៅសើបាទអរគុណបងហើយខាងក្រោយនេះមានអ្វីចង់និយាយទៅកាន់ទ្រូទស្សនិកជនជាពិសេសគឺអំពីវានិយឲ្យពួកគាត់ចូលរួមឲ្យបានកាន់តែច្រើននៅក្នុងពេលឆាប់ៗខាងមុខនេះបាទជាចុងក្រោយនេះក៏សូមបង្ហាញពីចំណាប់អារម្មណ៍ក៏ដូចជាសំឡេងទៀតមក1 2 3បាទជាចុងក្រោយនេះគឺមានអ្វីដែលក្រៅពីក្លែមណគុណទៅដល់ពុកម៉ែបងប្អូនដែលជាប្រជាជាតិខ្មែរក៏ដូចជាខ្មែរយើងទាំងនៅក្នុងនិងក្រៅប្រទេសទាំងអស់ដែលគាត់តែងតែគ្រប់គ្រងលើកស្ទួយនៅខ្មែររបស់យើងមិនថានៅទីណាទេអញ្ចឹងអ្វីដែលសំខាន់បំផុតគឺមានតែការចូលរួមសាមគ្គីហើយលើកស្ទួយលើកដង្កើងហើយកំពេញចូលរួមទស្សនាជាមួយនឹងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះព្រោះថានេះគឺជាលើកទី3ក្នុងការធ្វើឡើងនៃកម្មវិធីនឹងហើយឆ្នាំ2ឆ្នាំកន្លងទៅគឺជាការធ្វើឡើងដោយលមទេតែក្នុងព្រឹត្តិការណ៍ឆ្នាំទី3នេះគឺយើងធ្វើធំមែនទែនអញ្ចឹងនៅក្នុងថ្ងៃទី14ខែ12គឺជាព្រឹត្តិការណ៍មួយការបង្ហាញអំពីខាងក្រសួងរបស់យើងនឹងគឺមានការបង្ហាញជូនអំពីសិល្បករសិល្បករនីនិងមានគ្រប់ទម្រង់ទាំងអស់ដែលនឹងបង្ហាញនៅក្នុងថ្ងៃទី14ខែ12នេះបាទអញ្ចឹងកុំភ្លេចពុកម៉ែបងប្អូនទាំងអស់គ្នាចូលរួមទស្សនាឲ្យបានច្រើនកកជាមួយនឹងការបង្ហាញនេះអរគុណអរគុណបង